ងជនរួមភាសាអញ្ចឹងថ្ងៃនេះយើងមកសាបាទធ្វើការចាប់អារម្មណ៍បាទអញ្ចឹងខ្ញុំនឹងធ្វើការចាប់អារម្មណ៍ទៅលើសិភៅវេយ្យាករណ៍ខ្មែរសម្រាប់បឋមសិក្សាដែលអ្នកគ្រឹះស្ថានបោះពុំនឹងចែកផ្សាយគឺជាអ្នកបោះពុំសិភៅរដ្ឋភិជាច្រើនសម្រាប់បឋមសិក្សាអញ្ចឹងខ្ញុំនឹងធ្វើការចាប់អារម្មណ៍បកស្រាយការយល់ឃើញសង្ឃឹមថានឹងអាចចែករំលែកការយល់ឃើញក៏ដូចជាផ្ដល់ចំណេះដឹងខ្លះខ្លះដល់ជនរួមភាសាឲ្យបានចេះដឹងមួយកម្រិតទៀតឲ្យមានការប្រើប្រាស់ក្នុងភាសាខ្មែរយើងកាន់តែដឹងច្បាស់លាស់បាទយ៉ាងណាយ៉ាងណាក៏សូមអភ័យសូមបាទការយកយល់ជាមុនសូមអរគុណព្រោះយើងចង់បានភាសាមួយដែលមានភាពរីកចម្រើនល្អប្រសើរឡើងដូច្នេះយើងត្រូវតែមានការហើយបាទការធ្វើការសិក្សាធ្វើការរកអ្វីដែលថ្មីតត្តភាពព្រោះភាសាយើងនៅសល់កន្លែងច្រើនណាស់ដែលត្រូវការវិវត្តត្រូវជួយគ្នាកែបាទសម្រាប់បឋមសិក្សាដកស្រង់ចេញពីសៀវភៅសិក្សាគូលអញ្ចឹងខ្ញុំសូមចូលទៅមេរៀនរបស់យើងតែម្ដងគឺមេរៀនទី1ចំណងជើងគឺស្រៈនិស័យនិងស្រៈពេញតួបាទស្រៈនិស័យនិងស្រៈពេញតួអរគុណស្រៈនិស័យនិងស្រៈពេញតួជាធម្មតាយើងបាទឬក៏គ្រូភាគច្រើនមិនថាសិស្សជាគ្រូគាត់អានថាស្រៈនិស័យគាត់អានអញ្ចឹងណាគាត់អានទៅតាមទម្លាប់គាត់មិនបានដឹងថានិហ្នឹងគឺត្រូវប្រកបនឹងសទេវាមួយចំនួនគឺប្រកបនឹងព្យាងតម្រួតបាទយើងថាជាតម្រួតណាគឺនេះសហ្នឹងវាត្រួតលើជាងសអញ្ចឹងសនឹងវាត្រូវប្រកបនឹងជួយជាអ្នកដើមជាងនេះនឹងសនេះពាក្យខ្លះគឺងាយស្រួលប្រកបតែពាក្យខ្លះគឺពិបាកអានអញ្ចឹងទៅក៏មិនជាបញ្ហាដែរបើថាពេលខ្លះយើងប្រកបបានយើងអានបានស្រួលក៏យើងគួរតែហាត់ឲ្យវាចាំឲ្យវាចេះច្បាស់ណាដើម្បីកុំឲ្យខុសក្នុងការអានក្នុងការសេរអញ្ចឹងនេះនឹងសនេះជាងសអសញ្ញោសៃអ្នកគ្នានៅឯនេះនឹងសនេះជាងសអសញ្ញោសៃចឹងគួរក៏សម្គាល់ដែរថាសង្យោគនេះមានស្មើសូសំលេងស្រៈដល់15ជាពិសេសសង្យោគបូកនឹងយោស្មើស្រៈអៃឬក៏ស្រៈអីព្រោះស្រៈអៃពួកអើអានស្រៈអីចឹងណាចឹង2បាត់ហើយបើសង្យោគបូកនឹងរោវាស្មើស្រៈអរពេលខ្លះវាអត់បូកនឹងរោក៏វាស្មើស្រៈអរដែរឧទាហរណ៍ថាពាក្យអ្វីប្រព័ន្ធបាទឧទាហរណ៍ប្រព័ន្ធយន់អីចឹងណាចឹងដូចបើសង្យោគនឹងនៅជើងថោពាន់ហ៎ហើយស្អីទីមួយទៅមិញប្រព័ន្ធយន់យោសង្យោគនឹងនៅជើងតយន់ចឹងដូចយកខ្ញុំទៅសេតែម្ដងបាទគឺដូចបាទអញ្ចឹងយន្តៈគឺឬក៏យន្ត្រៈបាទអញ្ចឹងយើងអានថាយន់បើយើងអត់មានសង្យោគអានោះពាក្យមួយទៀតវាមានគេហៅថាប្រភពគ្នាទេតែយើងប្រើវាមានន័យខុសគ្នាចឹងទៅយោអរយោណោជឹងតយោនេះចឹងសង្យោគក្រៃហ្នឹងដូចមានដូចស្មើនឹងស្រៈអរចឹងបាន3ណាសង្យោគស្មើបូកនឹងយោស
្មើនឹងសរៈឬក៏សអៃដូចស្អាតយីបែងឆ្ងាយណាបាទសអៈអានឹងក៏អានថាសអៈដែរព្រោះយើងក៏ប៉ុន្តែដល់បុកជាមួយយកវាទិញចេញសអៃហ្មងទៅយើងក៏មិនវិញនៅវិញឆ្ងាយជាងវាស្មើសអៃបាទពួកអើវាស្មើសអីអញ្ចឹងនឹងខ្សៃខ្សាក់យកខ្សៃយើងទៅដល់ពេលនៃអញ្ចឹងនៅសាំងយកនឹងយកនៃវាដូចទៅជាស្រៈស្រៈអីកណៃបុកជាមួយយកយើងសន្មតបើយើងសេជានិមិត្តសញ្ញានៃការអានយើងហៅសិញអញ្ចឹងវាចេញទៅជាអញ្ចេះបាទឬក៏គេអាចសេម្យ៉ាងទៀតក៏បានដែរសេម្យ៉ាងទៀតអឺនឹងតោះទៅពួកអនេះនេះនឹងយកនៃអាចសេអញ្ចឹងបានយើងហៅថាប្រយាប្រៃអីប្រិយោប្រៃអីនោះវាអាចសេអញ្ចឹងបានដែរតែមិនចាំបាច់ទេគាត់ដឹងថាវាអាចទៅសេជាអញ្ចឹងចឹងបានប៉ុន្មានហ្នឹង4ហ្នឹងយីតាំង4ហ្នឹងបាទជាពិសេសវាស្មើនឹងសអៈសអៈដូចខ្ញុំសេមកអញ្ចឹងវាស្មើនឹងអៈឧទាហរណ៍ពាក្យអ្វីពាក្យអសង្យោគបាទឲ្យស្មើនឹងអឺសអៈឬក៏សអៈសអឬក៏សអៃសអីតែប៉ុណ្្នឹងចាស់អញ្ចឹងស្រៈនិស័យយើងអានថានេះនិស័យมันជាបាអានមកនេះយើងអាចត្រូវព្យាងវាទៅនិស័យនឹងស្រៈពេញតួរឿងស្អាតហ្នឹងក៏អញ្ចឹងដែរកូនសំទោសអ្នកនបាទស្រៈពេញតួតែច្រើនតែច្រឡំសសេះទៅស្អាតតែប៉ុទៅវាខុសគ្នាទេបាទអញ្ចឹងសូមធ្វើការចាប់អារម្មណ៍ទៅលើនិស័យប៉ុណ្្នឹងចាស់យើងបន្តទៅទៀតតាមមានអ្វីគួរឲ្យចាប់អារម្មណ៍ដែលអាចធ្វើការបង្ហាញអាចែករំលែកចំណេះដឹងក្នុងភាសាខ្មែរយើងស្រៈចែកចេញបាទចែកជាពីរប្រភេទអញ្ចឹងអ្វីក៏ដោយវាតែងតែមានការបែងចែកមានកម្រិតរបស់វាអញ្ចឹងនៅក្នុងកម្រិតបឋមយើងអាចធ្វើការបញ្យោបានច្រើនដែរតែมันហួសជាហួសពីដែនកំណត់របស់បឋមបានទេអញ្ចឹងសុភ័យគឺទិសទៅតាមកម្រិតយើងក៏ឈ្មោះថាមិនបានជានៅបឋមគឺសេះបានតែប៉ុណ្្នឹងពីព្រោះតើឲ្យចេះច្រើនយ៉ាងម៉េចព្រោះត្រូវចាប់ដើមបន្តបន្តិចម្ដងបានតិចទៅដល់ថ្នាក់មជ្ឈមគឺបានថែមពង្រីកចំណេះដឹងមួយកម្រិតទៀតទៅដល់ថ្នាក់មហាវិទ្យាល័យនិងថ្នាក់បណ្ឌិតក្រោយបណ្ឌិតអីហ្នឹងបានគេធ្វើការបញ្យោបកស្រាយច្រើននៅក្នុងសិភើផ្សេងៗនិយាយរួមសិភើមានការបកស្រាយឲ្យតែយើងរៀនដល់ទើបយើងយល់អញ្ចឹងយើងរៀនអន្តិចតិចអញ្ចឹងគេសរសេរតាមកម្រិតបន្តិចបន្តិចសិនជាពិសេសសិភើបើយើងគ្រាន់តែអានគឺពិបាកនឹងយល់ដែរព្រោះវាក៏តោងតែមានអ្នកបកស្រាយជាពិសេសរៀនជាមួយគ្រូបើកូនបានរៀនបើទាំងអស់គ្នាបានរៀនជាមួយគ្រូអាចស្ដាប់ការយកឃើញរបស់អ្នកទាំងអស់គ្នាហើយនឹងឲ្យជាមតិត្រឡប់បើគ្រាន់តែមើលវីដេអូគឺជួយបានច្រើនដែរគាត់ថាมันអាចដោះដងយោបល់បានច្រើនជាងនឹងទេយ៉ាងណាក៏វាបានជួយមួយកម្រិតទៅដល់អ្នកដែរជាយមគិតអរគុណចែកជាពីរប្រភេទទាំងអស់គ្នាដឹងអត់ស្រ័យខ្លះចែកជាពីរចែកជាពីរប្រភេទហ្នឹងបាទគឺស្រៈនិស័យណាស្រៈនិស័យនិងមួយទៀតស្រ័យគេបាទស្រៈពេញតួអញ្ចឹងតើពីរហ្នឹងវាខុសគ្នាមិនអាមិនទៅហៅថាស្រៈនិស័យអាមិនទៅហៅថាស្រៈពេញតួណាគ្រប់ដឹងហើយទាំងអស់គ្នាបាទស្រៈនិស័យជាស្រៈដែលសរសេរអាស្រ័យនឹងតួព្យញ្ជនៈ
ម្ដងទៀតស្រៈនិស័យជាស្រៈដែលសរសេរដាក់អាស្រ័យជាងវាអាចនៅណាខ្លះទីតាំងវាភាសាក្នុងភាសាខ្មែរយើងនឹងលើនៅឆ្វេងនៅស្ដាំនៅពីក្រោមក៏មានដែរអញ្ចឹងអាស្រ័យនឹងតួភ្ជញ្ជួយនេះដែលលក្ខណៈហ្នឹងវាមួយយ៉ាងដែរវាខុសពីគេត្មងបើសិនជាក្នុងភាសាអឺរ៉ុបភាសាអង់គ្លេសអីគេដាក់បន្តគ្នាស្រៈនិស័យមាន24តួបាទស្រៈនិស័យមាន24តួនឹងយើងអត់បានបែងចែកទៅតាមសូរសំឡេងអីច្រើនទេយើងរាប់ឲ្យតែយើងអាចយកទៅអាស្រ័យនឹងជួយជំនះបានបើបែងចែកស្រៈសុទ្ធអីនោះអានឹងគឺជារឿងមួយលើទៀតបាទអញ្ចឹងស្រៈនិស័យមាន24តួនេះគំនូសបន្ទាត់ឈរនេះគឺតំណាងឲ្យស្រៈអបាទយើងហៅស្រៈអអញ្ចឹងយើងអានថាអអាអេអៃអឺអឺអូអូអ៊ូអាអឺអ៊ីអេអៃអៃអោអៅអ៊ុំអំអាំអះអោអេអោបាទអញ្ចឹងស្រៈខ្មែរយើងមួយចំនួនគ្មានសញ្ញាទេបាទមួយចំនួននឹងគឺច្រើនមិនមែន1មិនមែន2មិនមែន3មិនមែន4គឺមានដល់ទៅ8ដែលគ្មានសញ្ញាឬយើងហៅមួយយ៉ាងទៀតថាស្រៈកប់តួបាទស្រៈកប់តួ8អ្នកនេះដឹងអត់សំខាន់ថាយើងនឹងដឹងនៅពេលបន្តស្រៈទាំងនោះមានស្រៈអបាទស្រៈអបាទន័យថាអខ្លីអអអអអញ្ចឹងវាធ្វើឲ្យខ្លីមិនអាចបន្តទៅទៀតបានទេគេហៅស្រៈខ្លីអខ្លីគឺអអនឹងអ៊ុអ៊ុនឹងស្រៀងនឹងអ៊ុដែរពេលខ្លះស្រៀងនឹងអ៊ុដែរម្ដងទៀតស្រៈអអមកន័យថាអខ្លីគឺអអនឹងអ៊ុបើតាមអមមិនបាច់បញ្ចេញទេយោបល់ហ្នឹងអូខ្លីបាទដោយសារតែស្រៈទាំងនោះគ្មានសញ្ញាទើបក្នុងការសរសេរខ្មែរយើងសន្មតថាស្រៈទាំងនោះជាស្រៈកប់បាទកប់អីដែលខ្ញុំមិននិយាយមិញហ៎បាទកប់តួក្នុងតួភ្ជញ្ជនៈជាស្រៈកប់តួក្នុងតួភ្ជញ្ជនៈអញ្ចឹងស្រៈហ្នឹងគឺគ្មានសញ្ញាសញ្ញាទេតែធ្វើឲ្យភាសាខ្មែរយើងមានលក្ខណៈពិសេសបាទគឺវាពិបាកបន្តិចដោយសារវាត្រូវតែមានជួញជំនះពាក្យត្រូវតែមានស្រៈតែដោយសារវាកប់តួធ្វើឲ្យពាក្យហ្នឹងវាអត់មានស្រៈទេអញ្ចឹងយើងអាចច្រឡំប្រកបជាមួយពាក្យផ្សេងវាទៅជាតួប្រកបជួញជំនះប្រកបរបស់ពាក្យផ្សេងអញ្ចឹងណាអញ្ចឹងតើយើងប្រឹងរឿងចំណាយមែនទេក្រៅពីសញ្ញាស្រៈនិស័យខាងលើសញ្ញាស្រៈខ្មែរទាំងអស់អាចយកមកសរសេរភ្ជាប់នឹងតួភ្ជញ្ជនៈបានបានយល់ទេមកក្រៅពីសញ្ញាស្រៈនិស័យខាងលើអា4មិញហ្នឹងមើលទៅសប4ទៀតបាទ8សញ្ញាស្រៈខ្មែរទាំងអស់អាចយកមកសរសេរភ្ជាប់នឹងតួភ្ជញ្ជនៈបានបាទទៅតាមលទ្ធភាពរបស់វាណាបានទៅតាមលទ្ធភាពតែពាក្យខ្លះក៏វាមិនត្រូវការប្រើឲ្យដែរអញ្ចឹងណាដូចជាសញ្ញាស្រៈអាអាចសរសេរនឹងកអញ្ចឹងសញ្ញានឹងកបើនេះថា
កដាក់មុនកអាកាចាឲ្យទៅជាកានិងខឲ្យទៅជាខាអញ្ចឹងខអាខានិងងើបើទុកមួយលើកនិងងើឲ្យទៅជាងានេះនេះបានជាសូរខុសគ្នាអញ្ចឹងស្អាមានកាមានខានិងងើដាក់ដាក់ស្អីបាទទៅជាអ៊ីស្អាហ្នឹងសំសូវទៅជាសូអ៊ីវិញទៅជាងាសញ្ញាអេសអេបាទសញ្ញាអេអាចសរសេរជាមួយនឹងចឲ្យទៅជាជេបាទដាក់ពីលើនេះដាក់ខាងស្ដាំអាចសរសេរជាមួយចអញ្ចឹងចអត់ដាក់សអេទេចដាក់សអេប៉ុន្តែអានថាអ៊ីសូវាទៅជាអ៊ីជីណាឲ្យទៅជាជីបាទជាដើមគ្រប់តួស្រៈនិស័យទាំងអស់ក្រៅពីអវែងបាទខ្លីគឺអអអអបាទលើបាទអវែងអូខ្លីអាស្រ័យជាមួយគ្រប់តួភ្ជុញជាអ្នកទាំងអស់បាទត្រង់ហ្នឹងបានន័យថាស្រៈវាយើងឃើញវាអាស្រ័យទៅលើភ្ជុញជាអ្នកយើងក៏តែឃើញតែបើយើងអត់ឃើញបានន័យថាវាមានស្រៈខ្លីក្នុងហ្នឹងមាន4តែយើងត្រូវគិតតើវាមានមួយណាខ្លះអញ្ចឹងយើងរៀនហើយយើងដឹងហើយគឺពួកអវាមានស្រៈកប់តួអកខអញ្ចឹងទៅដល់ពេលពួកអវាមានស្រៈកប់តួអលឃើញទេចំណុចពេលយើងរៀនភ្ជុញជាអ្នកយើងនឹងដឹងហើយហើយយើងគិតឡើងវិញក៏យើងដឹងដែរអញ្ចឹងកខវាមានស្រៈកប់តួអកខវាមានស្រៈកប់តួអលអញ្ចឹងហើយចូលស្រៈកប់តួអនឹងសាប់ស្រៈកប់តួអូយើងអាចដឹងវានៅក្នុងភ្ជុញជាអ្នកអីគេនៅក្នុងពាក្យអីគេដឹងអត់សាក់គិតមើលគិតសិនមើលចឹងយើងបន្តទៅទៀតបាទឧទាហរណ៍កដៃខ្ញុំបាទកដៃខ្ញុំម៉ែខត្រីមនុស្សកើទូកងើគេឧទាហរណ៍តែ2មិញដូចតែគ្នាទេនៅសល់2ទៀតគឺអក់ខ្លីនិងអូខ្លីចាំមើលគេឧទាហរណ៍អត់វាជាអត់ឃើញទេអញ្ចឹងកដៃកដៃខ្ញុំនៅក្នុងព្យាងដៃហើយនឹងព្យាងខ្ញុំយើងថាពាក្យតែម្ដងទៅដៃគឺមានពាក្យស្រអាយជាស្រៈពាក្យខ្ញុំគឺមានស្រអំជាស្រៈចុះពាក្យកដៃកយើងនេះសិសិកឲ្យគ្នាមានស្រៈអីអត់កូនឃើញទាំងអស់គ្នាមានឃើញស្រៈនិស័យអ្វីអត់បាទអត់ឃើញមានស្រៈនិស័យអ្វីទេហេតុអីពីព្រោះវាមានស្រៈកប់តួអនៅក្នុងនឹងបើសិនជាយើងយកអានេះមកធ្វើជាស្រៈកប់តួអឬក៏យើងសេះចេះក៏បានដែរយើងសេះឲ្យតូចបាទគឺម្លេះมันមានពិបាកអ្វីទេបាទកាយពិបាកនៅតែមានប៉ុន្តែវាសម្រួលបានខ្លះហើយវាអត់មានវាជាលក្ខណៈរបស់ភាសាខ្មែរយើងអញ្ចឹងកគឺមានសកកតួអក្នុងនេះខក៏អញ្ចឹងដែរយើងអាចប្រកបតែខអខសំបីប្រកបក៏យើងប្រកបមកកើតដែរដោយសារវាអត់មានស្រៈយើងដឹងថាមានក្នុងហ្នឹងយើងអាចប្រកបបានលោកគ្រូតែនាំសិស្សប្រកបខអខកអកតែអត់ត្រឡប់ព្រោះលោកគ្រូភាគច្រើនក៏អត់ប្រកបដែរក៏ដឹងមនុស្សកើបានមានសកកតួអទូកងើណាកន្លែងហ្នឹងក៏អញ្ចឹងដែរ
មានស្នាក់កបទូអឺហើយតើប្រហែលអាចច្រឡំកងើគាត់មកមានស្នាក់កបទូដូចគ្នាតែបើយើងបាននិយាយយូរយូរទៅបើយើងដឹងថាកនេះជាជួយអ្នកបក្រតរបស់ទូទេអញ្ចឹងទូក៏ទូកងើនៅខាងផ្សេងរវាទេពាកដាច់ប្រឡាយពីគ្នាបាទចំណុចស្រៈផ្សំនិងជួយជំនះស្រៈផ្សំនិងជួយជំនះបើន័យថាយើងប្រកបជួយជំនះដាក់ស្រៈហើយតើកបនិងជួយជំនះមួយទៀតមកបានសូមួយទៀតសូសូសម្រាប់មួយទៀតឧទាហរណ៍ស្រៈផ្សំនិងជួយជំនះកមានស្រៈកបទូអស់ហ្នឹងកកេកៃរហូតដល់កតោះយើងសាករបស់បងប្អូននេះមើលកកាកេកៃកឹកើកុកូគួគឿគៀគេកែកៃកៅកៅកំកំកំកះកោកេះកោបានសួរអាចផ្លត់ទៅណាមួយតាអញ្ចឹងទៅតែសាហានអឺស្រៈផ្សំនឹងជួយជំនះខស្រៈផ្សំនឹងជួយជំនះខស្រៈផ្សំនឹងជួយជំនះខឬក៏ជួយជំនះសំនឹងស្រៈផ្លត់ទៅណងជាងណោះព្រោះយើងដាក់ជួយជំនះមុនអញ្ចឹងកហើយដាក់អាកាគឺយើងគួរតែហៅថាជួយអ្នកផ្សំនឹងស្រៈតែប្រហែលជាមិនជាអីទេហើយអញ្ចឹងក៏យើងអាចយល់មើលទៅពីលោកគួរអាចច្រឡំមិញស្រៈផ្សំនឹងជួយអ្នកខអញ្ចឹងបានជាខអខអាខអេខអៃខអរហូតដល់ខអអញ្ចឹងសរុបទៅអានថាខខាខេខៃខឹខើខុខូខួខើខឿខៀខេខែខៃខោខៅខំខំខំខះខះហើយខុសខេះខោអាចផ្លត់បាទសូមអធិស្ឋានសិនណាអឺសូមអធិស្ឋានជាមុនអញ្ចឹងយើងបន្តទៅទៀតគេចង់បង្ហាញអីស្រៈផ្សំនឹងជួយជំនះឬក៏ជួយជំនះកោនឹងផ្សំនឹងស្រៈកោអោកោអ៊ីកោអ៊ីកោអ៊ីរហូតដល់កោអ៊ូអញ្ចឹងយើងអឺស្រៈផ្សំទៅបាទអញ្ចឹងយើងអានថាកោគៀគីគីគឺគឺគុគូបាទថាពួកអអត់មើលពិបាកជាងពួកអទៀតមិញដល់គីគឺគឺគុគូគួគើគឿគៀគេកែកៃគូកៅគុំគុំគួមគះគុះកេះគូស្តៀងស្តៀងនេះគឺថាផ្លត់បាទគូកើអូគូស្រៈផ្សំនឹងជួយជំនះខើបាទដូចតែគ្នាទេលក្ខណៈស្រៈគឺទៅជាខើអើខើអ៊ីខើអ៊ីខើអ៊ីរហូតដល់ខើខើអ៊ូបាទប៉ុណ្ណឹងចុះចាំមើលគេធ្វើការបកស្រាយបន្តទៅទៀតបាទចំណុចនេះកាខាកាខាកាត់សូសំលេងអាបងប្អូនកាត់សូសំលេងអាគៀខៀកាត់សូសំលេងអ៊ីដូច្នេះសញ្ញាស្រៈភ្ជាប់ទូអាចប្រើបានជាមួយនឹងសញ្ញាជួយជំនះទាំង33ទូតែសូខុសគ្នាបាទទៅតាមកខកើទៅតាមពួកអពួកអលម្ដងទៀតដូច្នេះសញ្ញាស្រៈភ្ជាប់ទូអាចប្រើបានជាមួយនឹងសញ្ញាជួយជំនះទាំង33ទូបាទជួយយើងសាកទៅបាទសញ្ញាស្រៈជាប់ទូអាចប្រើបានជាមួយនឹងសញ្ញាជួយជំនះទាំង33ទូ
នឹងគឺជាលទ្ធភាពដើម្បីអាចទៅរួចតែมันប្រកាសថាវាប្រើទាំងអស់នេះវាចង់ប្រើទាំងអស់ទេបាទចំណុចខស្រាក់ពេញតួមិនយើងនិយាយពីស្រាក់អិស័យស្រាក់ដែរអាស្រ័យនឹងជួយជួយជាអ្នកបាទស្រាក់ពេញតួខុសពីស្រាក់និស័យទៅវិញពីព្រោះវាមិនបំបែកខ្លួនបាទគឺរូបហ្នឹងវាមានសម្លេងមួយតែម្ដងស្រាក់ពេញតួអាចសរសេរតែឯកឯងបានដោយមិនបាច់ពឹងផ្អែកលើតួជញ្ជជាអ្នកដោយមិនបាច់ពឹងផ្អែកលើតួជញ្ជជាអ្នកឬក៏និយាយថាដោយមិនអាស្រ័យនឹងតួជញ្ជជាអ្នកយកមកធ្វើជាជញ្ជអ្នកគោលទេបាទគឺវានឹងឯគោលចាំមើលយើងនឹងឃើញអ្វីខ្លះស្រាក់ពេញតួ15តួណាស្រាក់ពេញតួ15តួជាង15តួហ្នឹងគឺឥតត្រូវការជួយជាអ្នកអ្វីទេដែលមកដាក់ពីមុខវាឬក៏ពីលើវាឬក៏ពីក្រោមវាណាអញ្ចឹងយើងអានថាអាអេអៃអូអូអៅឬលឺលឺអែអៃអោអៅទាំងអស់គ្នាប្រហែលជាចាប់សំអារម្មណ៍ចាប់ឃើញថាខ្ញុំអានស្រៈមួយដែលពីរឬដែលមិនត្រូវយើងនឹកដល់ស្រៈអាស្រៈអេស្រៈអីអាអេអីតើទៅតាមជួយអ្នកពួកអូយើងអានថាម៉េចបាទអ៊ីអ៊ីអ៊ីស្រៈពេញតួក៏អញ្ចឹងដែរអាអាអេអីអូអូអូអញ្ចឹងកន្លែងអូអូជាពិសេសបើសិនជានៅក្នុងកលៈទេសៈខ្លះគឺវាអានថាអ៊ូអូសួរអានអូអូទៅទេបាទអអសំទោសអូអូបើកត់ជាត្រូវដូចជាពាក្យអូពាក្យអីចឹងទៅហើយចុះអ៊ូអូត្រូវអត់ក៏ត្រូវឧទាហរណ៍ពាក្យអ៊ូទាហោអ៊ូទៀនហីពាក្យអីប្រើអ៊ូខ្លះនឹកមិនទាន់ឃើញបាទចាំជក់វិញចាំបង្ហាញតែម្ដងអើឬលឺលឺអែអៃអោអៅឧទាហរណ៍អគាអញ្ចឹងយើងមិនអានអគាទេគឺជាស្រៈពេញតួអណាកើអគារោគាអាហាគឺអាហើយហអាហារោហាអីសៃគឺអេស្រៈពេញតួប៉ុន្តែយើងអានថាអីកន្លែងហ្នឹងអានថាអីដូចគ្នាសអីសៃអញ្ចឹងអានថាអីសៃអីសានអីដូចគ្នាសអាសានោសានអញ្ចឹងឧអត់មានស្រាក់អីត្រូវការឬក៏ជួយនឹងអីបន្ថែមទៀតទេតែប៉ុណ្្នឹងស័កសន្តស័កភវៀភៀឧសភៀអ៊ូឬក៏អ៊ូឃើញទេយ៉ាងកន្លែងហ្នឹងអានថាអ៊ូប្រកបនឹងជួយអ្នកប្រកបទៅជាអូនតែមិនមែនជួយអ្នកដើមជាងទេណានឹងការជួយអ្នកប្រកបអូនឪម៉ាល់នេះឪស័កវិញតួម៉ាឡម៉ាបន្តមួយម៉ាលម៉ាហ្នឹងបានន័យថាម៉ោម៉ោអាម៉ាលម៉ាបតមួយម៉ាលគឺម៉ោសម្រាប់ពីម៉ោម៉ោហ្នឹងគឺជាសញ្ញាជួយអ្នកបន់បន្ថែមអញ្ចឹងយើងអានថាម៉ោអាម៉ាលម៉ាបតមួយម៉ាលអូម៉ាលអូអូអូវើអូវរៀងអបាទមួយទៀតរៀងច្បាស់ជាងហ្នឹងបើសិនជាចេះសូវាអឺ
អឺវើអឺចឹងអឺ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 វាស្ដៀងគ្នាដែរដល់ពេល o វើអឺក៏មិនជាអីដែរគាត់ថានេះវាស្ដៀងជាងអឺវើអឺអឺអឺនេះ o អូបើចេញតែអឺវិញអញ្ចឹងលក្ខណៈភាសាខ្មែរយើងអាចឲ្យត្រូវយើងអាចបង្កប់ចេញជាទៅយ៉ាងចឹងដូចយើងបង្កប់ពាក្យថាកើវាគាអង្គគៀកបតមួយទៅជាកៈជុំបើកើអកៈហ្មងទៅកើអែគៀនឹងកមិនគៀកមិនស្រួលហ្នឹងអញ្ចឹងលក្ខណៈភាសាវាមានលក្ខណៈងាយស្រួលអញ្ចឹងសំខាន់យើងរើនៅក្នុងការប្រើប្រាស់អញ្ចឹងសូមធ្វើការចាប់អារម្មណ៍និងបង្ហាញបន្តទៅទៀតរឹកពីយើងអានថារឹកពីគោឬក្របីអញ្ចឹងឬសាបិញទួតដូចជារើអ៊ឺឬដែរឃើញទេក្របីរើលឹកដូចជាលឹកនឹងលើលឹកអង្គលឹកលឺសូអញ្ចឹងដូចលើអ៊ឺលឺអញ្ចឹងសូរើសូអានេះមិនមែនជាអំណានពាក្យទេគេដាក់ស្ដាក់រើមកអញ្ចឹងគាត់ថាស្មើពាក្យទេបាទបន្តមកដល់ឯងក៏ឯងហៅថាឯងឯដស្មើពាក្យស្មើនឹង OII ដែរនេះដកអាស្ដាដដែលទេឱកាសឱសបិញតួកាអសកាក្រអៅបាទអៅសបិញតួស្រៈបិញតួជាស្រៈដែលខ្មែរយើងបង្កើតឡើងដើម្បីកត់ត្រាពាក្យដែលមានប្រភពពីបាលីនិងសំស្ក្រឹតបាទនៅពេលនេះយើងអាចស្ដែងឃើញដឹងឲ្យច្បាស់ថាហេតុអីបានជាមានស្រៈពេញតួបើស្តនិស័យយើងមកកកុក20ជាង24 25អញ្ចឹងទៅណានឹងរកប្រសាកប់តួ4 8ទៀតក៏ព្រោះដើម្បីកត់បាទដើម្បីកត់ត្រាពាក្យដែលមានប្រភពពីបាលីសំស្ក្រឹតព្រោះខ្មែរយើងនិយមភាពច្បាស់លាស់មិនងាយរំលោភយករបស់គេទេបើសិនជារបស់នឹងនាំចូលពីបរទេសយើងតែងណាវត្ថុរបស់ហ្នឹងភ្ជាប់ពាក្យទេឧទាសម្ពុទ្ធទេបាទឬក៏ទៀបទេមែនទេកន្ទុំទេអញ្ចឹងគឺយើងដាក់ច្បាស់លាស់ណាស់នៅក្នុងសញ្ជាតិរបស់ភាសាខ្មែរយើងរបស់ជនជាតិយើងហើយពាក្យដែលយើងប្រើរួមជាមួយបាលីសំស្ក្រឹតដែលជាភាសាដ៏ចាស់ដូចភាសាយើងដែរកាលពីបុព្វកាលគាត់ថាភាសាអស់នេះគេបានវិវត្តឬក៏ទុកនៅម្ដុំឬក៏រស់នៅជាមួយភាសាផ្សេងដូចភាសាយើងអញ្ចឹងនៅរស់នៅជ្រកក្នុងភាសាយើងហើយយើងយកមកប្រើនឹងបំបែកតទៅទៀតទៅតាមភាពចាំបាច់នឹងពេលវេលាកំណត់ចំណាំបាទតោះទាំងអស់គ្នាមើលកំណត់ចំណាំមើលស្រៈពេញតួមិនមែនជាសញ្ញាស្រៈបាលីបាទស្រៈបាលីមាន8ទេឬសំស្ក្រឹតនោះទេសំស្ក្រឹតមាន13ឯថែមលើមួយទៀត14សំស្ក្រឹតក្តីបាលីក្តីគ្មានតួអក្សរទេបាទវាគ្រាន់តែជាភាសានិយាយគឺគេនៅស្រុកឥណ្ឌាគេកត់តាប្រើអក្សរប្រាមីប្រាមីឬក៏ទេវនការីបាទនៅយកមកកត់ច្បាស់ជាងគេគឺអក្សរទេវនការីមានតែភាសាប៉ុណ្ណោះអញ្ចឹងសំស្ក្រឹតក្តីបាលីក្តីគឺមានតែភាសាទេអត់បានបង្កើតតួអក្សរសម្រាប់ភាសានឹងខ្លួនឯងទេគឺមានអក្សរមួយដែលជាប្រភពធំបាទសម្រាប់ភាសាផ្សេងៗដូចភាសាឡាដូចអក្សរឡាតាំងអញ្ចឹងត្រូវបានបារាំងយកទៅប្រើត្រូវបានអង់គ្លេសយកទៅប្រើអញ្ចឹងទេវនគរីស្ដៀងនឹងអញ្ចឹងដែរគឺភាសាផ្សេងៗបានយករូបរបស់វាទៅបំបែកយកទៅកែច្នៃខ្លះៗទៅសម្រាប់ភាសារៀងៗខ្លួនដែលមានលក្ខណៈគ្រួសារ
ចឹងអាចចាត់ទុកថាទេវនគរីហ្នឹងគឺជាប្រភពមេអសបាទរបស់សំស្ក្រឹតរបស់ឥណ្ឌាជាពិសេសក៏តាក់ទងនឹងភាសាខ្មែរយើងដែរបាទអរគុណចំពោះការចាប់អារម្មណ៍នៅក្នុងមេរៀនហ្នឹងនៅក្នុងមេរៀនបន្ទាប់គឺអំពីភ្ជុញ្ជនៈបាទបើជាងយកដូចជាជាងជើទាំងអស់គ្នាសូរបស់វាណាយើងអានថាបញ្ញុញក៏បញ្ញុញទៅបើភាសាខ្មែរយើងហាក់ជាអានមិនចេញទេវាច្រើនតែសូរហ្នឹងបំលែងទៅជាជើទៅជាភ្ជើណាបើបើសូរទៅជាផើទៅទៀតអញ្ចឹងបញ្ជើញើបញ្ញុញស្រៈកប់តួឧបញ្ញុញណាភ្ជុញើភ្ជុញអញ្ចឹងទៅជាងជើអានថាជាណើយនេះតាមភាសាបាលីឬក៏សំស្ក្រឹតគេអានថាចាញ់យណៈបាទស្រៈអគារបញ្ញាញើបញ្ចាញ់ចាញ់យណៈយៈពួកអគឺយើងពួកអពួកអអគេមានតែអមួយទេបញ្ញាណៈភ្ជួរយើងភ្ជួរជាអ្នកបរិយសង្គ្រឹតបញ្ចាញ់យណៈបាទបញ្ចាញ់យណៈឬក៏បញ្ចាញ់យណៈទៅទៀតព្រោះពលនឹងវោអាចដូរគ្នាបាទប៉ុណ្្នឹងសិនជួបគ្នានៅវីដេអូក្រោយបាទអញ្ចឹងឥឡូវនេះយើងសូមធ្វើការចាប់អារម្មណ៍ទៅលើភ្ជុញ្ជនៈអញ្ចឹងអ្វីទៅទៅអ្វីទៅជាភ្ជុញ្ជនៈហើយភ្ជុញ្ជនៈវាមានប៉ុន្មានបាទប៉ុន្មានប្រភេទហើយមានចំនួនសរុបទាំងអស់ប៉ុន្មានអញ្ចឹងយើងមកមើលទាំងអស់គ្នាតួភ្ជុញ្ជនៈដែលគេយកមកកត់ត្រាភាសាខ្មែរសពថ្ងៃមាន33តួបាទជួយជាអ្នកគោលមាន33តួហើយទាំងអស់គ្នាដឹងអត់តើមានជួយជាអ្នកបន្ថែមឬទេបាទប្រកាសជាមានគេហៅថាសញ្ញាជួយជាអ្នកបន្ថែមដោយប្រើសំឡាប់ពីរឬក៏ធ្មេញកណ្ដុលមួយទៀតគឺប្រើត្រីស័ព្ទឬក៏សញ្ញាអើក្នុងវាចនាក្រមខ្មែររបស់វុទ្ធជាស្ថានពុទ្ធសាសនាបណ្ឌិតមាន35តួគឺរាប់ទាំងអសបុរាណណោះបាទសបុរាណគឺលោកថែមអូមិនមែនទេគឺថែមបោនឹងបោទៀតជួយជាអ្នកទាំង33តួនោះមានបាទអញ្ចឹងជួយជាអ្នកគោ33តួក្នុងភាសាខ្មែរមានដូចតទៅនេះបាទអញ្ចឹងទាំងអស់គ្នាមកអានទាំងអស់គ្នាកខកលខលងើចឆចើឆើញើដថដើថើណតថតើថើណើបផបើផើមើយើរើលើវើសហលអចឹងទាំងអស់នេះមានចំនួន33តួបើសិនជាគេបែងចែកគឺបាន5វគ្គ1 2 3 4 5អញ្ចឹងនេះគេហៅវគ្គកវគ្គចវគ្គដវគ្គតវគ្គបចុងក្រោយគេគេហៅសេសវគ្គគឺមានដល់ទៅ8អសនេះ1 2 3ជួយជានេះ3 4 5 6 7 8ការបែងចែកយ៉ាងដូចនេះវាមានសារៈសំខាន់នៅពេលក្រោយជាពិសេសនៅក្នុងការបកបបាទជួយជានេះណាអាចស្ថិតនៅលើជួយជានេះណាបានជាដើមបាទអញ្ចឹងរូបនេះគឺមានលើមានក្រោមមិនមែនបើប៉ុណ្ណឹងគេហៅតកទេអត់ទេកមានតែខាងលើទេជួយអ្នកគោលខាងក្រោមគឺជាជួយអ្នកបន្សំជាជើងបាទគេហៅបន្ទប់បន្សំជាជើងអញ្ចឹងកជើងកក
ខហើយនឹងជើងខកើហើយនឹងជើងកើខើហើយនឹងជើងខើងើហើយនឹងជើងងើបាទផ្សេងផ្សេងទៀតក៏អញ្ចឹងដែរគឺខាងក្រោមមានជាជើងបាទអញ្ចឹងយើងសូមធ្វើការចាប់អារម្មណ៍បន្តទៅទៀតមូលភេទ OL ដោយសារតែភួយជំនឿខ្មែរមានសញ្ញាច្រើនជាងសញ្ញាច្រើនជាងអីច្រើនជាងសូទើបគេចែកជាពីរមូលភេទបាទមានសញ្ញាច្រើនជាងសូទើបចែកគេចែកជាពីរមូលភេទចែកអីជាពីរមូលភេទចែកសញ្ញាមែនដើម្បីសម្រួលក្នុងការប្រើប្រាស់ក្នុងសំសំនេរនិងអំណានណាដើម្បីសម្រួលក្នុងការប្រើប្រាស់ក្នុងសំនេរនិងអំណានជាងមកគេសួរថាហេតុអ្វីបានជាគេចែកជាពីរមូលភេទបាទជួយអ្នកខ្មែរហេតុអ្វីបានគេចែកជាពីរមូលភេទគឺដើម្បីសម្រួលក្នុងការប្រើប្រាស់ក្នុងសំនេរនិងអំណានអានឹងចាត់ទុកជាវត្ថុម្ដងរបស់គេណាមូលភេទនោះបាទនោះអានថានោះគឺមូលភេទ O និងមូលភេទ L ដែលជាស្រៈកប់តួនៅក្នុងជួយជំនៈពួក O ពួក L បាទស្រៈ O ស្រៈ L អញ្ចឹងបន្តទៅទៀតអញ្ចឹងយើងត្រូវដឹងថាក្នុងជួយជំនៈគឺមានមូលភេទ O និង L ដូច្នេះហើយវាបានក្រុម O និង L មូលភេទ O L ឥឡូវយើងមកមើលកជួយជំនៈពួក Oអញ្ចឹងយើងបានដឹងហើយជួយខាងលើនៅពេលនេះគេបានដាក់វាទៅជាក្រុមទៅតាមមូលភេទបាទមូលភេទ O បានន័យថាម៉េចបើន័យថាវាមានស្រៈសូស្រៈកប់តួ O នៅក្នុងនឹងគឺកគឺជាសូទេបាទគឺយើងសូកអកជួយជំនះហ្នឹងធម្មតាមានសូកខចឆដអីចឹងសូរបស់ជួយជំនះតែបើសិនជាមានយើងអានថាកបានន័យថាហ្នឹងគឺជាសូរបស់វាតែប្រកបដែលមានសូអក្នុងហ្នឹងអញ្ចឹងកខចឆដធណតថបផសហលអសតែជាជួយជំនះមូលភេទអពីព្រោះមានស្រៈកប់តួអទៅតាមការចាប់អារម្មណ៍របស់ខ្ញុំគឺវាអានថាអញ្ចឹងវានៅក្នុងក្រុមពួកអអញ្ចឹងដោយសារវាមានស្រៈកប់តួអក្នុងហ្នឹងទើបចាត់ទុកជាពពួកមូលភេទអឧទាហរណ៍កាខោចៅឆៃដំណាតើធោបួផែសេះហោះលេះលោះអំបោះបាទអញ្ចឹងមូលភេទអធម្មតាបើសិនជាវាអត់មានសអស័យទេវាអានអអញ្ចឹងហើយអានកខអញ្ចឹងហើយតែកាលណាវាមានសអស័យមកផ្សំវានឹងមូលភេទសូអរបស់វាសូកប់តួអគឺអត់ប្រើទេគឺប្រើស្រៈនិស័យហើយនឹងជាធម្មតាបើសិនជាអត់មានស្រៈនិស័យគឺវាអានទៅតាមមូលភេទដើមរបស់វាដែលមានសូអរហ្នឹងអានថាខអានថាធអានថាតអានថាបអីចឹងទៅចូលទៅដល់ចំណុចខជួយជំនះពួកអលបាទពួកអលគឺមានសញ្ញាអលដូចយើងហៅអអលអលចឹងណាតែយើងនៅអត់ទាន់បានបញ្ចាយើងបានទុកយើងបានអស់ម្លាយពេលជាយូរទុកអភិស័យយើងសល់ចន្លោះច្រើនណាស់តាអញ្ចឹងកើខើងើគឺមានសូអឺយើងហៅថាអឺនៅក្នុងនឹងបើសិនជាមាន
សរសៃសៃទៅវាសរសៃសៃហ្នឹងត្រូវអានតាមមូលភេទអឺយើងបានចែកដាច់រីហើយ a a a e e e ទៅតាមមូលភេទអឺពីដបងទីអញ្ចឹងមូលភេទអឺយើងយកមករៀបបានប្រមាណ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 3 3ហើយអត់ទាន់គ្រប់ទេញឹមនៅការប្រើសញ្ញាអឺបន្ថែមទៀតខ្វះជួយជំនះក្រុម22ចាឧទាហរណ៍កៅគីខូរខៅខូខៅរងាញើញួរតតូរំពេវេលាយោធាមោមីមោមើលំនៅវិធីតាតើអ្នកគ្នាចាប់អារម្មណ៍អ្វីខ្លះខ្លាំងនេះបាទយើងថាចាប់ឃើញណាយល់ឃើញណាបន្តមកដល់ជើងភ្ជួយជីនាជើងភ្ជួយជីនាជើងភ្ជួយជីនាអង់គ្លេសហៅជា subscribe បាទ subscribe មកក្នុងភាសាអង់គ្លេសតែម្ដងអាសតូចបាទគេមានអសធំនិងអសតូចហើយគេបែងចែកការប្រើប្រាស់ច្បាស់លាស់ណាស់នៅពេលណាគេប្រើអសធំនៅពេលណាគេប្រើអសតូចហើយយើងក៏មានដែរអសពីរប្រភេទហ្នឹងពេលណាយើងប្រើជើងពេលណាយើងប្រើអសគោជីអ្នកគោរបស់គេនៅពីលើចឹងពីដើមមកយើងអាចប្រើជើងជំនួសដូចពាក្យឲ្យយើងរសាមួយឲ្យឲ្យនឹងជើងយកឲ្យយើងអាចប្រកបយកជើងយកមកធ្វើជាជួយអ្នកប្រកបតែយើងលែងប្រើយូរហើយយើងចែកឲ្យវាដាច់ជើងយើងទុកតែផ្សំទុកតែក្នុងឈៀងតម្រួតអីចឹងណាបាទយើងមិនយកមកផ្សំជាជួយអ្នកប្រកបទេជាបន្តយើងមានសញ្ញាជួយជំនះមួយបែបទៀតឈ្មោះថាជើងជួយជំនះបាទសញ្ញាហ្នឹងឈ្មោះថាជើងជួយជំនះនឹងមានសញ្ញាច្រើនទៀតដូចជាសញ្ញាវណ្ណយុទ្ធឬក៏វណ្ណយាតវណ្ណវិទ្យបាទជើងជួយជំនះសម្រាប់ប្រើក្នុងសំនេរជួយជំនះផ្សំនិងក្នុងសំនេរជាងបាទប្រើក្នុងសំនេរជួយជំនះផ្សំបាទប្រើក្នុងសំនេរជួយជំនះផ្សំមួយទៀតក្នុងសំនេរជាងតម្រួតបាទអញ្ចឹងនីតិរបស់វាមាន2ហ្នឹងគេសួរថាតើជើងជួយជំនះប្រើដើម្បីអីគឺប្រើក្នុងសំនេរជួយជំនះផ្សំឧទាហរណ៍កជាងរក្របើយើងអានតាមលក្ខណៈសូវិជាករកកជាងរក្រក្រក្រអូក្រូចុះក្រូចអញ្ចឹងអញ្ចឹងអាហ្នឹងនៅក្នុងជាងសំទោសនៅក្នុងជួយជំនះផ្សំនៅក្នុងជាងជាងតម្រួតបាទអញ្ចឹងឧទាហរណ៍ថាកនឹងមើជើងសបាទកនឹងមើជើងសជើងអាចថ្មិចកំសកំសនឹងតកំសតបតមួយកំសតឬក៏កំសកនឹងមើកំជើងសអ៊ូសួរលើសួរជើងសកន្លែងហ្នឹងដើរតួដូចជាជួយជំនះនៅក្នុងជាងតម្រួតអត់ជាអត់ដូចជួយជំនះផ្សំទេយើងនឹងជួបនៅពេលបន្តបន្តបាទនៅពេលមកដល់បន្តទៅទៀតបាទចូលមកមើលឧទាហរណ៍នៃការប្រើជើងជាជួយជំនះផ្សំនឹងនៅក្នុងជាងតម្រួតជាងតម្រួតឬក៏តម្រួតជាងនេះយើងអានថាក្រីក្រខ្ជីខ្ជាថ្លៃថ្លាជួងទៀងតតស្គូស្គីយជ្រួយចង្វាទុនសាយតន្ត្រី
ត្រីកញ្ជ្រូកអង្ក្រងចាសាក់រមើពាក្យណាខ្លះដែលជាជួយជាអ្នកផ្សំពាក្យណាខ្លះជាព្យាងតម្រួតទៅតាមការហៅនេះបាទអញ្ចឹងយើងអាចរកបាននៅខាងដើមដូចជាពាក្យកណ្ដាលម្នាក់អត្រឹមនេះបាទត្រឹមនេះអញ្ចឹងក្រីក្រសុទ្ធតែផ្សំហើយកជាជួយជាអ្នកផ្សំនឹងជើងជួយជាអ្នកផ្សំនឹងជើងជួយជាអ្នកផ្សំនឹងជើងបាទសកសកអ៊ូសកូនេះក៏ជួយជាអ្នកផ្សំនឹងជើងដែរចរៈអូជ្រោយជ្រោយនេះឯងចង្វាគឺនៅក្នុងព្យាងតម្រួតឬយើងហៅថាពាក្យតម្រួតព្យាងពាក្យតម្រួតព្យាងគឺពាក្យនឹងមាន2ព្យាងព្យួយជាអ្នកចង់ព្យាងទី1គឺចងចង់សកបទូអក1ជួយជាអ្នកចង់ព្យាងទី1ហ្នឹងត្រួតលើជួយជាអ្នកដើមព្យាងទី2គឺវ៉ាអញ្ចឹងវ៉ាហ្នឹងគឺជួយជាអ្នកដើមព្យាងទី2ព្យាងទី2គឺវ៉ាវ៉ាគឺបន្ទុតលើគ្នាអញ្ចឹងគេហៅថាពាក្យតម្រួតព្យាងឬក៏ព្យាងតម្រួតតាមការហៅខាងលើទុនសាយតន្ត្រីត្រីកញ្ជ្រូកអង្គអង្ក្រងមែនតើទៅយើងធ្លាប់បានសិក្សារួចហើយនៅក្នុងសភើតបឋមទី1ទី2បាទទី1ទី2បាទចាប់ហើយនៅក្នុងមេរៀនជួយជាអ្នកយើងបាទលើកក្រោយយើងរៀនអំពីនាមបាទសូមកុំភ្លេចមើលឡើងវិញឲ្យបានច្បាស់ថាអ្វីជាជួយជាអ្នកផ្សំគឺវាផ្សំនឹងជើងអ្វីជាព្យាងតម្រួតឬក៏ពាក្យតម្រួតព្យាងបានន័យថាពាក្យហ្នឹងមាន2ព្យាងជួយជាអ្នកចង់ព្យាងទី1ទួតលើជួយជាអ្នកដើមព្យាងទី2បាទហ្នឹងហើយតម្រួតព្យាងបាទហើយអីទៀតយើងស្គាល់ហើយអ្វីជាជួយជាអ្នកអ្វីជាជើងជួយជាអ្នកហើយប្រើដើម្បីអ្វីបាទអរគុណជួបគ្នានៅមេរៀនក្រោយនៅក្នុងមេរៀនអំពីនាម